លោកអុកញ៉ាអ៊ុយសម្បត្តិនិងលោកជំទាវហឹមសុភ័ក្រស្ថាបនិករបស់ក្រុមហ៊ុនគ្រួសារកកដែរញ៉ានៅលោកជំទាវទម្រាំតែលោកបានបង្កើតឲ្យក្រុមហ៊ុនគ្រួសារកក្តៅមានវត្តមានមកដល់សប្តាហ៍នេះហើយទទួលបាននៅជោគជ័យនៅលើវិស័យអនឡាញថាតើពួកគាត់បានចាប់ផ្ដើមដោយរបៀបណាចឹងឥឡូវនេះបងប្អូនងាកមើលថាទី1ជ្រើសរើសផលិតផលដែលមានទីផ្សារធំទី2ជ្រើសរើសក្រុមហ៊ុនល្បីព្រោះថានេះគឺជាស្ពានបងប្អូនខ្លះដែររកផលិតផលចង់លក់អនឡាញដំបូងគាត់ថាទេរកផលិតផលណាដែលមានអតិថិជនប្រើប្រាស់ច្រើនតែដល់ទៅពេលមានគេប្រើច្រើនពេកមានអ្នកលក់ច្រើនពេកក៏និយាយថាគេលក់ច្រើនពេកលក់មិនដាច់មែនអត់អញ្ចឹងហើយជាឧបសគ្គពញាពេលគាត់អត់ហ៊ានចាប់ផ្ដើមនៅក្នុងការរកស៊ីទេហើយបន្ទាប់មកទៀតមើលការផុសការផុសរបស់បងប្អូនតើផុសមួយថ្ងៃប្រមាណដងបងប្អូនខ្លះអ្នកលក់ថ្មីថ្មោងផុសមួយថ្ងៃម្ដងពីរដងគាត់ថាផុសច្រើនពេកទេបងប្អូនខ្លាច់ friend លេង live អាដំបងផុសរូបមកសតស័យស្អាតផុសរូបមកមានគេ live 100 200មោទនភាពណាស់ស្រាប់តែចូលលក់ផលិតផលដល់មកហាងហើយអត់មានអា live មួយយូយូមកខឹងដល់ក្រុមហ៊ុនទៀតផុសយូយូគ្មានអា live ផលិតផលគ្មានគាត់គ្មានអ្នកគ្រប់ត្រូវឯមែនអត់អញ្ចឹងខ្ញុំសួរបកទៅវិញតើបងប្អូនមកលក់ online ផុសយក live ផុសយកលុយបើផុសយកលុយកុំសង្ឃឹមថាមានអ្នក live នៅក្នុងនេះសូមបង្ហាញជូននៅជីវប្រវត្តិសង្ខេបរបស់ធុនស្រីនាងដូចតទៅផ្ដើមចេញពីស្ត្រីម្នាក់ដែលជាកម្មការិនីកាត់ដេរប្រើពេលក្នុងអាជីពនេះអស់7-8 ឆ្នាំដើម្បីរកប្រាក់កម្រៃគ្រប់គ្រងដល់ក្រុមគ្រួសារដែលមានឪពុកម្ដាយមានជំងឺ